OK យើងចូលមក quiz ទី2គឺគេឲ្យដោះស្រាយសមីការអញ្ចឹងគេមាន L គុណដល់ x បូកជាមួយនឹង1ស្មើជាមួយនឹង3 L គុណដល់ x អញ្ចឹងលក្ខណៈនៃ expo គឺបើយើងមាន L គុណដល់ x គេអាចសរសេរថា1នៅលើ L គុណ x អញ្ចឹងយើងយកចំនួនចូលទៅបាន2 L គុណ x បូកជាមួយនឹង1ស្មើជាមួយនឹង3នៅលើ L គុណ x អញ្ចឹងគុណពលានមកបាន2 L គុណ 2x បូកជាមួយនឹង L គុណ x ស្មើជាមួយនឹង3អញ្ចឹងបោះវាមកគឺ L គុណ 2x បូកឲ្យ L គុណ x ដកជាមួយនឹង3ស្មើនឹង0អញ្ចឹងតាំងវាមកអញ្ចឹងតាំងតេមួយគឺស្មើនឹង L គុណ x ហើយដាក់លក្ខខណ្ឌតេគឺ L គុណ x វាធំជាង0រហូតហើយអញ្ចឹងវាទទួលបាន2 L គុណច្រឡំ2គឺតេការ៉េបូកជាមួយនឹងតេដក3ស្មើ0អញ្ចឹងយើងអាចបានទាញតេដក1កតាឲ្យ2តេបូកជាមួយនឹង3ស្មើនឹង0អញ្ចឹងគេអាចទាញបានតេដក1ស្មើ0ទាញឲ្យតេមកស្មើនឹង1ហើយមួយទៀតគឺ2តេបូក3នេះស្មើ0អញ្ចឹងទាញដល់តេគឺស្មើនឹងដក3នៅលើ2វាតូចជាង0ខុសពីលក្ខខណ្ឌតេអញ្ចឹងយើងអត់យកទេអញ្ចឹងមានតេ1ស្មើ1ហើយតេមួយទៀតគឺស្មើនឹង l គុណ x អញ្ចឹងវាទាបាន l គុណ x ស្មើនឹង1អញ្ចឹងយើងនាំឲ្យ x ស្មើនឹង0អញ្ចឹងមានន័យថាចម្លើយត្រឹមត្រូវយើងគឺចម្លើយ A ដែលយើងឃើញ0ហ្នឹង។